Hi guys, today I'm gonna show you how to make Somlor Korko, which is a really good mixture of vegetables and meat herbal soup. ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើសម្លរកកូរខ្ទិះចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. This is Namwa bananas. Sometimes they call it Thai bananas in the grocery store. So we need this kind of bananas to cook with it, not the regular kind, okay? This is green Namwa bananas. ចានេះជាចេកណាំវ៉ាខ្ចីដែលយើងត្រូវការធ្វើសម្លរកកូរយើងអត់ប្រើចេកដំបងចេកអីទេគឺត្រូវការចេកណាំវ៉ា So we have the hand shredded like so. ចាដូច្នេះយើងចិតចេកខ្ចីយើងដូចអញ្ចឹង And with the young papaya we also do it like this, but we take the skin and the seeds out because I didn't have time to take a video to show you how to cut the young papaya. But we're pretty much doing the same thing like so. ល្ហុងក៏យើងចិតរបៀបនឹងដែរពីព្រោះអីខ្ញុំអត់មានពេលដើម្បីបង្ហាញបងប្អូនរបៀបចិតល្ហុងប៉ុន្តែយើងចិតដូចគ្នាអញ្ចឹងយើងចិតសបកហើយនឹងយកគ្រាប់ចេញហើយយើងសាប់វាហើយចិតវាដូចអញ្ចឹង Soak it with water and lime juice about 5 minutes. This process will prevent the bananas from turning brown. ចាដូច្នេះយើងដាក់ចេកត្រាំទឹកជាមួយនឹងក្រូចឆ្មាឲ្យបាន5នាទីដើម្បីកុំឲ្យចេកយើងប្រែពណ៌ទៅជាខ្មៅ With the young papaya you do not need this process. ចាជាមួយនឹងល្ហុងយើងអត់ត្រូវការត្រាំទឹកជាមួយនឹងទឹកក្រូចឆ្មាទេចា Pull the morringa leaves from the stems like so. ចាដូច្នេះយើងបេះស្លឹកម្រុំយើងដូចអញ្ចឹង Cut the eggplant into bite size like so and soak it with water and lime juice to prevent it from turning brown about 5 minutes. ចាដូច្នេះយើងចិតត្រប់យើងប៉ុណ្ណឹងហើយយើងត្រាំទឹកជាមួយនឹងទឹកក្រូចឆ្មាឲ្យបាន5នាទី Young papaya ល្ហុងខ្ចី Japanese squash ល្ពៅ Long beans សណ្តែកគួរ Young banana ចេកខ្ចី Eggplant ត្រប់ Morringa leaves ស្លឹកម្រុំ Kale ហើយនឹងស្លឹកខាត់ណា We are going to use the yellow curry paste that I show you how to make and a little bit of green curry paste because I didn't have enough yellow curry paste that I made. ចាថ្ងៃនេះយើងនឹងប្រើគ្រឿងខ្មែរយើងដែលខ្ញុំបានបង្ហាញបងប្អូនឲ្យធ្វើនោះហើយនឹងគ្រឿងថៃបន្តិចបន្តួចពីព្រោះអីខ្ញុំមានគ្រឿងខ្មែរយើងអត់គ្រប់ដូច្នេះខ្ញុំដាក់គ្រឿងការីពណ៌ខៀវនេះថែមចូលបន្តិចបន្តួច So if you have enough yellow curry paste that I show you how to make then you don't need to add this ចាបើសិនជាបងប្អូនមានគ្រឿងយើងគ្រប់ហើយមិនបាច់ដាក់គ្រឿងនេះទេ I will place a link in the description box below in another video that I show you how to make Cambodian គ្រឿង yellow curry paste ចាបងប្អូនខ្ញុំនឹងដាក់ link នៅខាងក្រោម description box ហ្នឹងឲ្យបងប្អូនបើសិនជាបងប្អូនចង់ធ្វើគ្រឿងខ្ញុំមានវីដេអូមួយទៀតដែលបង្ហាញបងប្អូនឲ្យធ្វើគ្រឿង Place the frying pan over a medium-high heat. Add rice, stir constantly until golden brown. ចាដូច្នេះយើងដាក់ខ្ទះនៅលើភ្លើងកណ្ដាលដាក់អង្ករចូលហើយយើងលីងវាឲ្យជាប់ទាល់តែអង្ករយើងក្រហម Place the roasted rice in the grinder and grind it. ចាហើយយើងដាក់អង្ករលីងយើងចូលទៅក្នុងម៉ាស៊ីនហើយយើងកិនវាឲ្យម៉ត់ Place the stock pot over medium-high heat. Add oil and garlic. Stir until golden brown. ចាដូច្នេះយើងដាក់ឆ្នាំងនៅលើភ្លើងកណ្ដាលដាក់ប្រេងឆាហើយនឹងខ្ទឹមសចូលហើយយើងលីងវាតតែខ្ទឹមយើងមានពណ៌ក្រហម Add yellow and green curry paste. Stir until well combined. About a minute or so. ចាដូច្នេះយើងដាក់គ្រឿងហើយនឹងគ្រឿងការីខៀវចូលហើយយើងលីងវាឲ្យសព្វ Add pork ribs. Stir until well combined. ចាដូច្នេះយើងដាក់ឆ្អឹងជំនីជ្រូកចូលហើយយើងលីងវាឲ្យសព្វ Stir until the ribs are almost cooked. ចាដូច្នេះយើងលីងឆ្អឹងជំនីជ្រូកយើងនឹងតលតែវាចិត្តឆ្អិន
Add some vegetables ដាក់បន្លែខ្លះចូល Stir until well combined ហើយយើងកូរវាឲ្យសព្វ Add the eggplant ដាក់ទ្រាប់ចូល Stir until well combined ហើយយើងកូរវាឲ្យសព្វ Add sugar, chicken bullion, fish sauce and water. Stir until well combined. ដាក់ស្ករសម្សៅស៊ុបមាន់ខ្នុរទឹកត្រីហើយនិងទឹកចូលហើយយើងកូរវាឲ្យសព្វ Cover for about 5 minutes ហើយយើងគម្របវាឲ្យបាន5នាទីសិន Stir and cover it again for another 5 minutes ចាដូច្នេះយើងកូរវាហើយយើងគម្របវាឲ្យបាន5នាទីទៀត Add salt, stir until well combined ដាក់អំបិលចូលហើយយើងកូរវាឲ្យសព្វ Add kales, stir until well combined ដាក់ស្លឹកខាត់ណាចូលហើយយើងកូរវាឲ្យសព្វ Add roasted rice, stir until well combined ចាដូច្នេះយើងដាក់អង្ករលីងចូលហើយយើងកូរវាឲ្យសព្វ Add coconut milk, stir until well combined ដាក់ខ្ទិះដូងចូលហើយយើងកូរវាឲ្យសព្វ Lastly, add morringa leaves, stir until well combined ចាចុងក្រោយគេបំផុតនេះគឺយើងដាក់ស្លឹកម្រុំចូលហើយយើងកូរវាឲ្យសព្វ Ta-da! Our Somlor Korko herbal soup is all finished now. Isn't it look good and delicious? It turned out perfect. It turned out really, really good. I hope you will give this wonderful recipe a try. ចាបងប្អូនសម្លកកូរយើងឆ្អិនហើយចាមើលទៅឆ្ងាញ់អត់ហើយគួរឲ្យចង់ញ៉ាំអត់បងប្អូនឆ្ងាញ់មែនតើសម្លកកូរនេះហើយវាល្មមឆ្ងាញ់ចាខ្ញុំអត់បានថតអ្នកដែលបានភ្លក់ហ្នឹងគឺគាត់ប្រាប់ខ្ញុំថាឆ្ងាញ់មែនតើចាខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើសម្លកកូរនេះមើលហើយ comment ឲ្យខ្ញុំដឹងផងណាថាសម្លកកូរនេះឆ្ងាញ់អត់ and please let me know how you like it how it turned out okay Thank you for watching and have a blessed day ជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye